លើកទី1ឲ្យបងប្អូនជិះឡានទៅស្រុកពេលថ្ងៃបុណ្យទានខំថាចេញពេលយប់ដើម្បីកុំឲ្យស្ទះផ្លូវពេលដែលខ្ញុំចេញទៅនេះបងប្អូនគឺម៉ោង11យប់ហើយប៉ុន្តែអត់មានស្ងាត់ទេបងប្អូនអើយសុទ្ធតែម៉ូតូសុទ្ធតែឡានពេញផ្លូវតែម្ដងបងប្អូនផ្សេងផ្សេងប្រហែលជាធ្លាប់ជួបហើយតែខ្ញុំលើកទី1អត់ដែលដឹងសោះដោយពាក្យគេថាខែបុណ្យទានជួបជុំក្រុមគ្រួសារគឺអញ្ចឹងមែនបងប្អូនខ្លះគឺគាត់ជិះយប់មែនតែនជិះម៉ូតូជិះអីរបៀបថាមួយឆ្នាំមានម្ដងត្រូវតែទៅស្រុកទាំងអស់គ្នាខ្ញុំចេញពីភ្នំពេញមកម៉ោង9យប់ប៉ុន្តែម៉ោង11យប់បានបានចេញផុតពីភ្នំពេញនឹកឃើញថាជិះយប់ពាក់កណ្ដាលយប់ចឹងទៅគឺយើងស្ងាត់ស្រួលជិះស្រួលអីប៉ុន្តែអត់ទេថ្ងៃបុណ្យទានអត់មានចឹងទេបងប្អូនអើយខ្ញុំមកដល់សៀមរាបគឺថាម៉ោង1កន្លះយប់បងប្អូនចូលដាក់កាទៀវម្នាក់មួយចានទឹកក្លុកម្នាក់មួយកែវព្រោះអីជិះឡានជួយមើលផ្លូវបងម៉ៃហ្នឹងគឺថាហត់ជាងតកងទៀតមើលមុខក៏ដឹងដែរពេលដែលបងប្អូនឃើញវីដេអូនេះគឺដល់ថ្ងៃបងប្អូនខ្លះត្រឡប់ទៅធ្វើការធ្វើអីវិញហើយអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាធ្វើដំណើរសុខសុវត្ថិភាពទាំងអស់គ្នាឆ្នាំថ្មីណាហើយបងបងស្រីស្រីវិញមកពីចូលឆ្នាំវិញកុំភ្លេចថែខ្លួនផងណាគេខ្លះខ្លោចអស់ហើយដូចខ្ញុំនេះប្រឡែងខ្លួនមកដល់កអញ្ចឹងថ្ងៃនេះសូមមក scrub ស្បែកសិន Felix មាន scrub 2 scrub បល័យមិត្តក្នុងព្រៃហើយនិង scrub កាហ្វេ almond scrub កាហ្វេ almond នេះគឺរូបរាងថ្មីបងប្អូនអើយល្អជាងមុនទៀតសាច់ scrub គឺម៉ត់ខៃល្អមែនតែនបងប្អូនដែលមានបញ្ហាស្បែកស្ដើងអីក៏ប្រើបានដោយសុវត្ថិភាពដែរប្រើទៅអត់មានឈឺសាច់ទេណាជំរុះកោសិកាចាស់ចាស់គឺល្អខ្លាំងជាពិសេសបងប្អូនមកពីដើរលេងចូលឆ្នាំ5ថ្ងៃ5អីហ្នឹងមួយអាទិត្យយើង scrub វិញមកឲ្យបាន2ទៅ3ដងខ្ញុំប្រើឆ្លាស់គ្នា scrub ទាំងពីរហ្នឹងហ្មងថ្ងៃមុន scrub ផលិតឃ្មុំព្រៃហើយអញ្ចឹងថ្ងៃនេះមក scrub កាហ្វេម្ដងពេល scrub ហើយទុកតែ10នាទីបងប្អូនអើយលាងចេញមានអារម្មណ៍ស្បែកយើងឡើងទន់ភ្លឺរបៀបថារូបមន្តខ្មែររូបមន្តសាច់ចាំយើងហ្នឹងណាហើយបងបងដែលចង់ត្រឡប់មកថែស្បែកមកឃ្លុំវិញ scrub ហើយលាបលេមកគឺដាក់ទៅចូលស្បែកផ្លុកផ្លុកតែម្ដងដើរលេងប្រឡែងខ្លួនឆ្អែតហើយតោះយើងនាំគ្នាថែខ្លួនវិញណាបងប្អូន អត់ខ្លាចចិញ្ចក់អត់តាមអឺចិញ្ចក់ខាំឈឺហ៎ម៉ាម៉ាទៅណាសៀមរាបអូមកទៅចោលទៅចោលលីណាបាត់ហ៎អឺចឹងហើយអមិនហើយមិនអលីណាមិនអត់ទៅហ៎មិនអលីណាអត់ទៅហ៎មិនអត់ទៅម៉ាម៉ាឲ្យទៅមែនម៉ាម៉ាឲ្យលីណាទៅដែរ យកលុយឬយកលុយឬយកលុយឬក៏យកនំ យកលុយ យកលុយមុនហើយសវ៉ាដៃពីរបានប៉ុន្មានយកប៉ុណ្ណឹងតោះ OK OK តោះអេតោះមកជួយកាន់ថងឲ្យទៀតដើម្បីឲ្យចាប់បានច្រើនអីយ៉ាអីយ៉ា OK តោះសវ៉ាដៃពីរអោបអោបឲ្យច្រើនយកឲ្យច្រើនយកឲ្យច្រើនហោះលោតលើកអឺអឺឲ្យលឿនអឺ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  OK តោះតែចាកិនអត់សบายអេយកលុយអត់អូអូ ហើយនេះវិញគឺជាចំហួយស្វិតមកកាទីចំហួយស្វិតមកកាទីមាន4រសជាតិមានរសជាតិម៉ង់តុលរសជាតិកូឡារសជាតិផ្លែឈើចម្រុះនិងរសជាតិ strawberry ហួយស្វិតមកកាទីមានផ្ទុកទៅដោយវីតាមីន C ជួយដល់ប្រព័ន្ធភាពស៊ាំក្នុងរាងកាយបានទាំងឆ្ងាញ់បានទាំងសុខភាពល្អមកកាទីផលិតនៅកម្ពុជាជឿជាក់ថាឆ្ងាញ់សូម្បីតែកូនកូនរបស់ខ្ញុំក៏ចូលចិត្តញ៉ាំជាមួយនឹងចំហួយស្វិតមកកាទីដែរមកកាទីផលិតផលខ្មែរ100%។